Tu putrid. ជីវិតហាត់ការបែបនេះជ្រើសរើស Everyday Well Junior នៅ KFC ដើម្បីទទួលបានអាហារបាក់ឆ្ងាញ់ចាប់ពីមួយដុល្លារ90សេនឡើងទៅកន្លែងមានផាសុកភាពចំណាយតិច